កុំអបអរមកកាន់វគ្គបន្តនៃហ្គេមកំសាន្ត Idol Fun House បាទគេថាហ្គេមនេះគឺជាហ្គេមសំបន្ទុកបងណាអញ្ចឹងយើងបន្ទុករៀងតិចតិចយើងប្រឹងលេខក្នុងវគ្គនេះខ្លាំងបាទពេលថ្លឹងទៅបានច្រើនក្រាមយើងបានបន្ទុកច្រើនតាមនឹងបាទផ្លាយពីហ្គេមទី1និងហ្គេមទី2របស់យើងដែលយើងប្រើការកឹកច្រើននៅក្នុងហ្គេមនេះគឺយើងប្រើកម្លាំងវិញម្ដងប្រើភាពរហ័សរហួនរបស់យើងវិញម្ដងការសាមគ្គីគ្នាប្រើតិចនិចវិញម្ដងអញ្ចឹងចង់ដឹងការតាំងចិត្តបន្តិចបង្រៀនដូចជាមានអ្វីចង់និយាយច្រើនបងចង់សួរក្រុមតុធំលេងតើហើយលេងតើបងថាមានអ្វីអត់ហើយយើងហើយមកជុំលេងនៅគេលេងដល់ចប់តើគេលេងគេមិនសូវមាត់សូវកតទេគេមានរសាភាពស្ងប់ស្ងាត់នោះគេស្ងប់យកពឹងហោកទៀបដូចក្រុមអ្នកប្រាជ្ញតាឡើយតែគេដែរមានបន្ទូច្រើនទីគេសុំអញ្ជើញធ្វើការលេងមុនគេបាទខ្លួនឡើងមកកន្លែងលេងចូលចែបងចូលចូលត្រូវហើយសួរចូលមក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 ហើយមកចុងងាយទៅឆ្ងាយទៅពីមិនសពបដាទៅមិនសពបដាគេមិនអោយដៃមកមិនអោយជះដល់គ្នាទេតែមកពីយើងលេងខូចខ្លួនយើងមកស្នេហ៍អរេបាញ់ស្រែបាទពេលដែលគេលេងធ្វើដូចខ្ញុំណាអូខេគាត់មកពេលលេងអត់កាន់គេមកកាន់តែខ្ញុំហាហាគូពីក្អីតោះ90វិនាទីសូមចាប់ផ្ដើម Let's go លេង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 អូនចូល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 នេះទីគេមិនទៅដល់ទេឈប់ឥឡូវឈប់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 បងអញឈប់ឈប់អញ្ចឹងណាឈប់ឲ្យភ្លេងទៀតអត់ទៅលេងអញ្ចឹងទៀតគេលេងគេមិនទៅប្រឡប់ហ៎គេយកប្រឡប់ឥឡូវឈប់ជើងគ្នាងងហើយចង់យ៉ាងចេះពេលនឹងអញប្រឡប់មកបាយប្រឡប់អីនេះសិនរបស់ខ្ញុំដល់ទឹកខ្ញុំព្រៃកខ្ញុំទៀតអត់អីសុំបងផ្ទៃសិនណាអត់នេះទីដើរនេះទីដើរអត់លេងចុកខ្ញុំឆ្ងល់អ្នកទាំងអស់គ្នាដើម្បីតែទឹកប្រាក់4លានសោះអ្នកទាំងអស់គ្នាខំគ្នាដូចអរេគេស្វាគមន៍យើងលេងអូខេនេះទីដើរហើយមិនខ្ញុំមិនចង់បងឯងបិឈប់បិឈប់ទឹកភ្លេងខ្ញុំទៀតនោះហើយឡងអត់ទេឥឡូវលេងមិនទេបងវេបងឯងកុំខ្វល់ដើមគាត់ណាអូខេឡងវេអូខេមិនចេះមិនមិនគាត់តែចាប់ផ្ដើមបងឯងស្រែកឈប់ឈប់គេខ្លាចកំហុសបច្ចេកទេសណាបងឯងស្រែកប្រឡប់ថាចាក់ទៅចាក់ខោអានឹងចាក់ទៅតែបងឯងស្រែកឈប់អានេះកំណត់ខ្ញុំរត់ទំនឹកឃើញចង់និយាយថាខំខ្វល់ខ្ញុំឯងលេងចង់ធ្វើស៊ីខ្ញុំបងហួរអូខេបាយ2 1 90នាទីចាប់ផ្ដើមI'm out.
ងបានខ្ញុំប្រាប់ថាបងឲ្យខ្លាំងអត់ជឿខ្ញុំមកបាញ់ចាក់ចូលខ្លាំងទៅជួយប្រាប់ខ្ញុំបងខ្លាំងទៀតអូខេខ្ញុំមកដល់ត្រៀមហើយអស់ចាក់មកចាក់ដាក់កាន់មួយពីរបីសំចាប់ដើមហើយណែវៃចាក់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 
ជួយមកហ៎យាយធំជួយជួយប្រាប់ប្រមោះជួយប្រាប់ទៀតយារងថាឈឺស្ដាំស្ដាំតោតែមកជួយគាត់ជួយប្រាប់សុំឲ្យចូលតិចគាត់ចូលផងបងយ៉ាងណាយ៉ាងណីហីមកដល់ថាហងហាហាយតោសុំសម្រួលឲ្យយ៉ាងមកទាំងអស់គ្នាបងខ្ញុំសុំដកម្សៅមួយចានពេញពីកធុនមកគ្រឿនវិញសុំទៅកន្លែងបងតោសុំទៅកន្លែងសិនហើយគ្នាបាទមកខនសុំតកឡែងសិនឥឡូវនេះសូមធ្វើការថ្លឹងតែម្ដងក្រុមបង្តុកមុនគេក្រុមប៊ូស្រងធ្វើបាន600ក្រាមស្មើនឹង6បន្ទូ6បន្ទូទីកោប្រាប់ផងអីផងទឹក5 10ជាទៀតដល់អូខេឥឡូវយើងថ្លឹងបន្តលទ្ធផលរបស់ក្រុមតែរកមកប្រស៊ី800ក្រាមស្មើនឹង8បន្ទូ8បន្ទូដល់ប្រសាមួយចានចេញរៃឯនេះគឺជាលទ្ធផលរបស់ក្រុម Idol ប៉ុន្តែដោយសារតែខ្ញុំចាប់បានគាត់ចាក់ចូលមួយចានអញ្ចឹងខ្ញុំសូមជោគចេញមួយចានដើម្បីជាភាពសុក្រិតយុត្តិធម៌ដអស់មួយចានមិញបងយកទៅជះចោលអស់មួយកណ្ដោចាក់សំទីពេញពេញណាស់ចាំចាក់អស់ប៉ុណ្ណឹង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 អូខេប៉ុណ្ណឹងប៉ុណ្ណឹងនិយាយមកភ្លើងប៉ុណ្ណឹងមែនទេបងប៉ុណ្ណឹងទេទៅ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 ត្រូវ Support អត់ Support Support តែដៃមួយតែតាមនុស្សល្អចាញ់គេទៀតអញយកស៊ីដាលេងអញ្ចឹងលើកនេះគឺយើងដួសចាញ់ហើយថ្លឹងជូនប៉ុន្តែលើកក្រោយបើសិនជាមានការចាក់ចោលបែបនេះគឺយើងមកខែអត់ថ្លឹងជូនទេសូមទទួលតែម្ដងអូនអញប៉ះបានយករត់ប៉ះបានប៉ុន្តែក្រុមពីរអត់ប៉ះបានទេមែនមែនមែនទេពួកគាត់មកយកហ្នឹងគឺពេលដែលអស់នាទីហើយគាត់លេងមួយដងទេអូនទីកណ្ដៅយកទៅលាក់ដល់ក្រោយនោះគាត់លេងដែរខាងខាងអត់កើតទេរាញ់កាន់ជើងខាងខាងអត់កើតទេទទួលបានចំនួន600ក្រាមស្មើនឹង6